ណែសួស្តីបងបងជាងជាងដែលគាត់មិនទាន់ចេះមើលតលកាមពួកអា300 334 X អីអាហ្នឹងតលកាមវាស្ទៀងតែ clear ហ្នឹងហើយទី1វាមានក្បាលកន្លះខាងស្ដាំហើយខាងឆ្វេងក្បាលកន្លះខាងក្នុងនិងខាងស្ដាំក្បាលកន្លះខាងក្រៅគឺខាងឆ្វេងអញ្ចឹងទី1យើងមើលក្បាលកន្លះខាងឆ្វេងសិនខាងក្រៅអាក្បាលកន្លះខាងក្រៅខាងឆ្វេងហ្នឹងវាមានម្ញងដងលកាមហើយនៅស្ទះលកាមវាមានឈុតមួយយើងដាក់ត្រូវគ្នាហ្នឹងមកហើយឡែងដងលកាមវា អាខាងប៉ោក៏វាមានចុចមួយអាខាងញងក៏វាមានចុចមួយដែរហើយយើងទួងឲ្យត្រូវជាមួយនឹងឲ្យវាទល់មុខគ្នាវាទល់មុខគ្នាអញ្ចឹងមកហើយអាខាងក្នុងក៏វាមានដូចតែខាងក្រៅដែរអាហ្នឹងអាខាងក្នុងគេហៅខាងស្ដាំវាមានញងដងលកាវាអាញងវាក៏វាមានឆូតមួយដែរហើយនឹងស្ទះលកាវាក៏វាមានឆូតមួយដូចគ្នាដែរវាដាក់ត្រូវគ្នាមកហើយអាដងលកាខាងក្នុងក៏ដូចតែខាងក្រៅដែរ1.1អាហ្នឹងទាំងប៉ោទាំងញងវាដូចតែគ្នាហើយអវលកាំងខោង វលកាំងក្រោមស្ទះលកាមណាវាមានមីយ៉ងវាមានចុចមួយហាងដៃយើងទួងឲ្យត្រូវគ្នាអញ្ចឹងមកប៉ណ្ណឹងត្រូវអូខេស៊ីលុយប៉ុណ្ណា។